ហេតុផលឯងបែរលួចចេញតែស្អីមកអាយអស់និយាយក្នុងចិត្តអានិយាយមកឯងមិនសប្បាយចិត្តមិនពេញចិត្តយ៉ាងម៉េចអីយ៉ាងម៉េចព្រោះគេថារឿងហ្នឹងគេថាយើងសំដែងអញ្ចឹងឯងនិយាយថាកន្លងមកឯងមិនពេញចិត្តរឿងអីបានឯងមិនបែរលួចចេញ ពូពូដាក់សម្ពាធ សម្ពាធអីខ្លះ ទី1ចោលតែខ្ញុំលួចស៊ីត្រេន អើ ទី តែមែនអត់ 2អត់ទេ អើទី2 ទី2ចោលតែខ្ញុំលួចស៊ីស្វាយ អើតែមែនអត់ អាហ្នឹងស៊ីប៉ុន្តែស៊ីជុំគ្នាមិនស៊ីតែឯងទេ អើ បាទ តែតរេនក៏ញ៉ាំដែរតែតែតែញ៉ាំអត់អស់មែនទេ ត្រេនញ៉ាំ អើ ញ៉ាំមាន3ទាំងសល់2បាត់2ហ្នឹងខ្ញុំអត់បានញ៉ាំទេ អើត្រូវនិយាយច្បាស់ បាទ អើហើយទៅទៀត ហើយបន្តមកទៀតអាវ អើអើពាក្យមែនអត់អាយកមែនអត់អាយ អាវពាក់ អើ តែពូដាក់អន្ទាក់ហ្នឹង អញទៅដាក់អន្ទាក់មិនបើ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 ផុសតាងឯងបាយពាក្យឡាយឯងពាក្យធ្វើវីដេអូប៉ុណ្ណាណីអញទៅដាក់អន្ទាក់ឯងហើយអញសុកសុងទៅដាក់អន្ទាក់ឯងយល់ទៅហើយឥឡូវ3ស្អីទៀតរឿងអីទៀតឯងមិនមិនពេញចិត្តរឿងអីទៀត 3តមកទៀតគឺអត់ឲ្យខ្ញុំថតថតមីតែខអត់ឲ្យខ្ញុំប៉ាក់ ឯងមានប្រាក់ខែប្រាក់ខែរៀងខ្លួនឯងទិញទៅ ចុះពេលដាច់បាយពូ ដាច់បាយចុះបាយកកមានទៅ អីកហ្នឹង អើបាយកកក៏មានដូចចពៅផ្អែមក៏មានឯងមិននេះទៅមិនញ៉ាំទៅអាម៉ងអាឆ្នុនអាថាយញ៉ាំបានទៅចុះឯងមិនស្អីគេឯងមកប៉ះស្អីរបស់អញហ្នឹងកាហ្វេអញឲ្យឯងទិញឯមុនអញថាឯងទិញ Nescafe អញផឹកអញផឹកអាហ្នឹងឯងទៅទិញបោះឥណ្ឌាយកមកផឹកឯងប្រឆាំងអញទៅពីកាហ្វេឡើយ ចុះផនឌៀងវាថោកអត់លុយ អើចុះអញប្រាប់ឲ្យទៅថាបើឯងទិញជ្រុលទិញកាហ្វេចឹងដែរឯងមិនទិញអាណាដែលអញញ៉ាំកើបើទៅទិញអាបោះឥណ្ឌាចឹងវាវារសជាតិអញវាអត់ចេះផឹកទេវាស្លែមស្លែម OK ឥឡូវសរុបមកវិញណាឯងមិនពេញចិត្តថាអញនេះចោតឯងទាំងដែលឯងមិនបានធ្វើណា បាទ តែដែលឯងទៅនេះទៅដោយចិត្តឯងហ្មងឯង ពឹងលួចលួចទៅ អាលួចទៅចុះក្រោយពីលទ្ធផលនៃការលួចទៅរយៈពេល72ម៉ោងយ៉ាងម៉េចវិញ ម៉ែជេប៉ាអត់សប្បាយចិត្តគ្រួសារគាត់ដេញមកវិញ អើការងារក៏បាត់បង់អឺទំនួលខុសត្រូវក៏លែងមាន បាទ អាហ្នឹងដោយសារតែការឆេវឆាវ បាទ អញ្ចឹងមកគេថាខឹងខុសខឹងខាតធ្វើអីមួយក៏ដោយមុននឹងសម្រេចចិត្តគេមិនដែលយកពេលដែលសម្រេចចិត្តយកកំហឹងក្នុងក្នុងពេលដែលយើងខឹងឯងយកមកសម្រេចចិត្តទេណា បាទ ធ្វើជាមនុស្សគេឲ្យគេហៅថាមានចិត្តឲ្យធ្ងន់កុំយកអាភាពឆេវឆាវកុំយកកំហឹងមកសម្រេចចិត្តក្នុងពេលដែលយើងមិនសប្បាយចិត្តចាំពេលដែលយើងស្ងប់ចិត្តចាំយើងសម្រេចចិត្តថ្លឹងថ្លែងថាតើគូទៅឬមិនទៅឥឡូវដូចជាក់ស្ដែងទេឯងទៅហើយហើយមកវិញសួរថាឯងថោកគេថោកដែរហ្នឹង ហឺល្មិចឯងទៅអត់ប្រាប់ឯងមកវិញឯងជួអត់ប្រាប់ផងអញ្ចឹងឯងសួរថាអញដូចប្រាប់បងប្អូនអញប្រាប់អញប្រាប់ជាសាធារណៈហ្មងអញប្រាប់ជាសាធារណៈអញថាឯងគឺលែងពាក់ព័ន្ធជាមួយនឹងធីមជីងចក់ធីវីចាប់ពីថ្ងៃនេះតទៅគឺអត់មានពាក់ព័ន្ធគឺបានតែអត់មានសោះហ្មងអញនិយាយប្រាប់មកជនគេចឹងឥឡូវមកណាច់តែរងឯងចង់មកវិញឯងជន់ជីងចក់ធីវី box station នឹងវិញក៏ត្រូវមានលក្ខខណ្ឌដូចគ្នាហើយព្រមអត់ ប្រង អើ តែពូត្រូវមានលក្ខខណ្ឌដែរ លក្ខខណ្ឌឯងអត់មានដាក់លក្ខខណ្ឌមកអញទេ អត់មានឲ្យដោះដូរលក្ខខណ្ឌមកអញទេអញប្រាប់អញនិយាយលក្ខខណ្ឌមកអញសិនហើយអត់មានលក្ខខណ្ឌមកអញទេណាអត់មាននិយាយរឿងលក្ខខណ្ឌមកអញទេកន្លែងនេះម៉ោងនេះណាអញប្រាប់ឯងណាអត់មានឲ្យមកលក្ខខណ្ឌមកអញទេទោះនេះអឺហើយចង់មកវិញបានប៉ុន្តែរាល់លក្ខខណ្ឌរាល់ការងារដែលអញដាក់ទៅហាមតវ៉ាទី1ទី2ច្បាប់នៅក្នុងផ្ទះនេះនៅក្នុងស្ថានីយ៍ជួចកនេះអញឲ្យធ្វើមិនគឺធ្វើអញ្ចឹងអញអ្នកកំណត់អញអ្នករៀបចំអត់មានអីតវ៉ាទេ ហើយមិនពេញចិត្តត្រូវលាក់ទុកអត់មាននិយាយបញ្ចេញអារម្មណ៍អីអ្នកគ្រប់ត្រូលអីឲ្យដឹងអត់ទេគឺត្រូវតែមានស្នាមញញឹមគេថា smile all time all away តោះនេះលក្ខខណ្ឌទទួលយកបានទេ បាទ អើបើបាន OK នៅបានហើយលក្ខខណ្ឌហ្នឹងគឺចាប់អនុវត្តពីពេលហ្នឹងមកនឹងតទៅអត់មានឲ្យមកលក្ខខណ្ឌនេះមានអត់មានទេអញប្រាប់ មិនមានអីមានអីនិយាយទៀតទេ ចង់ស្នើតិចតួច ស្នើតែម៉េច OK ស្នើនិយាយបាន ចង់ស្នើឲ្យពូបធូបថយ បទូបថយខ្លះ ការដាក់សម្ពាធ សម្ពាធការងារសម្ពាធការរស់នៅវាមានពីរ ការរស់នៅ ការរស់នៅវាយ៉ាងម៉េច ពូកុំចោតចោតរហូត ចោលមិនបើកាមេរ៉ាកាមេរ៉ាចាប់ក៏ចាប់បើឯងធ្វើវីដេអូចេញមកដូចកំបិតហ្នឹងអញ្ចឹងគេរកធ្វើមហូប កំបិតបាត់អស់លេងពីផ្ទះហើយទៅប្រមូលដាក់វ៉ាលីយាយខ្ញុំអាយមិនយកមកដាក់ឲ្យគេវិញណាបើព្រឹកឡើងអាយគេងបាត់អីហ្នឹងហើយដល់គេបរោធ្វើមកបានកំបិតមកពីណាអាហ្នឹងរឿងទី1រឿងទី2 7ប៊ីចេងស្កអាយប្រមូលទៅទាំងអស់ហើយអាយមកអាយមកថាងគេដាក់សម្ពាធឥឡូវបើសិនអាយយកទៅធ្វើក៏ធ្វើចុះតែយកមកទុកកន្លែងដើមវិញឲ្យវាមានរបៀបរៀបរយឥឡូវសម្ពាធអីទៀត OK ត្រីខមីអញអាចចែករំលែកបានណាមួយអាទិត្យអញឲ្យពីរកញ្ចប់មី បាទ ត្រីខមួយអាទិត្យពីរកំប៉ុងដូចគ្នា បាទ តែនិយាយគ្នាឲ្យមួយអាទិត្យណាមួយអាទិត្យត្រីខពីរកំប៉ុងនិងឯនឹងមីពីរកញ្ចប់អត់មានលើសពីហ្នឹងទេណា បាទ អើហើយអាវ fan នេះគឺនោះទៅទីសោតអញប្រាប់ហើយអាវនេះគឺទុកធ្វើ promotion ទេឯងប៉ះអត់បានអញប្រាប់បើឯងប៉ះអាវនេះគឺលលាយរូបអញប្រាប់អានេះនិយាយគ្នាច្បាស់ហ្មងឯងវាក្មេងណាស់ឯងនេះក្មេងណាស់ក្មេងណាស់ឆេឆាយណាស់ធ្វើអីអត់ចេះគិតទេឯងរត់ទេអញឲ្យឯងរត់ទេអញឲ្យឯងរត់អញថាឯងមកហែកមេឃឯងរត់ឲ្យរួច រត់ឲ្យរួច មួយចិត្តស្អីប្រាប់ខ្ញុំថាសុំអត់ចាប់រូបໄວក្នុងបន្ទប់ហ្នឹង អត់មានតវ៉ាអីទេល្ងាចតិចម៉ោង5ជាងមកចាប់ហើយជាងមកចាប់ហើយហើយរាល់ការឡាយប្រាប់ឲ្យហើយរូបនៅពីខាងក្រោយរូបពូខាងក្រោយត្រូវនិយាយថាគាត់គឺជានិមិត្តរូបគាត់គឺជា God on the world មកតង់និយាយពីរដងអញ្ចឹងបានតែពីរតង់និយាយ4ដង មកតង់ពីរដង មកតង់ពីរដង តង់4ដង អើប្រាប់គេថាគាត់ on the world គាត់គឺជានិមិត្តរូបព្រោះរូបភាពមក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 ផ្ទាំងហ្នឹងវាបញ្ជាក់ឲ្យគេហើយនេះការតស៊ូការព្យាយាមអំណត់អត់ធ្មត់ហើយនឹងឆន្ទៈគោលដៅគឺមាននៅក្នុងហ្នឹងហើយអញ្ចឹងគ្រាន់តែមកតង់និយាយតែពីរដងនៅបានហើយមិនได้លក្ខខណ្ឌប៉ុណ្ណឹងអាចទទួលយកបានទេ អញ fan រ៉ូណូ អា fan រ៉ូដូវា fan រ៉ូដូប៉ុន្តែគាត់ថាអាហ្នឹងគឺជាផ្នែកមួយនៃការលើកទឹកចិត្តបើអត់មាន fan របស់របស់រូបរបស់រ៉ូដូផងដាក់រូបពូអើ ត្រូវខ្ញុំអត់លុយទិញ ហើយកុំនិយាយរឿងអត់លុយនោះឥឡូវមានអីផ្ដាំផ្ញើទៅកាន់ទស្សនិកជនទេ មានដាំផ្ញើទៅខ្ញុំ អើនិយាយ ថ្ងៃក្រោយកុំយកគំរូតាមខ្ញុំ អឺ ខឹងខុសខឹងខាត អើ ពេលខឹងលើក្រោយយើងទុកក្នុងចិត្តយើងត្រាញឹម គឺកលៈទេសៈណាក៏ត្រូវទៅញញឹមដែរ ត្រូវតែញឹម ញញឹមក ុំលួចរត់ចេញពីផ្ទះ អើ រត់ចេញពីផ្ទះឃើញម៉ែដេញមកវិញឃើញអត់ ហឹម មកវិញ បើចិត្តខ្លាំងហ្នឹងទៅក៏មក ដល់ពេលឯងវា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 ទៅអញ្ចឹងឃើញទេទីមួយវាអត់ការងារអត់ការងារវាមានអត់វាបាត់បង់ប្រាក់ចំណូលអញ្ចឹងឯងត្រូវជួយគ្រួសារផងជួយទៅខាងគ្រួសារផ្ទាល់ខ្លួនឯងមានប្រពន្ធមានអីទៀត បាទ ចូលទៅតែបើមានកូនមានចៅទៀតឯងទៅរំពឹងអីកាប់អំពើឡើងក៏ចូលឡើងបានហើយអឺឥឡូវពួកអាចៅស៊ីវិបត្តិព្រំដែនទៀត បាទ ឥឡូវស៊ូតែទៅណាអញ្ចឹងបានថាគេមិនមែនខឹងដោយឯងឆេឆាយមកពេលនឹងហើយហើយអត់ទេគេត្រូវគិតវែងឆ្ងាយណា តែពេលហ្នឹងវាមានអារម្មណ៍សម្ពាធមែន អត់មានសម្ពាធទេកុំយល់សម្ពាធបានត្រូវមានស្នាមញញឹមហើយត្រូវប្រាប់ខ្លួនឯងថាជីងចាក់ smile away in my heart បើប៉ុណ្្នឹងឯងដឹង relax ឲ្យជីវិតហ្នឹងគឺ chill ហ្មងហើយវាអញ្ចឹងវាមិនទាន់លុតដល់មេរៀនបានពុកវាមិនចង់ប្រើធัวក្តៅមួយឯងទេអញថាចាំយប់តើប៉ុន្តែវានឹកឃើញទៅអត់អត់បានទេគាត់ដឹងថាឯងមកភ្លាមគាត់ឯងប្រាប់ថាឯងមកភ្លាម OK ហើយឯងមកនិយាយមក ឲ្យទៅធ្វើវីដេអូខ្លួនឯងមួយចុះតើបាន បាទ ធ្វើវីដេអូប្រាប់បងប្អូនទស្សនិកជនចុះណា បាទ ទៅបញ្ចេញអារម្មណ៍ក្នុងវីដេអូចុះហើយចាំសួរមតិបងប្អូនទស្សនិកជនវិញថាចង់បានយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងទៅចុះព្រោះខ្លាចនៅក្នុងការ live នឹងមានសម្ពាធព្រោះនេះគឺកម្មវិធី live ផ្ទាល់ បាទ អញ្ចឹងអាចនឹងប្រិយមិត្តរបស់ជីងចក់អីគាត់មើលមកថាពូដាក់គំនាបឯងអត់ឲ្យឯងនិយាយក្នុងនាមឯងជាគាត់ថាជាវាលគ្មិនហើយពូជាអ្នកសម្របសម្រួលកម្មវិធី OK អញ្ចឹងឯងទៅបន្ទប់ត្រូវសម្រួលឯងហើយឯងរៀបចំខ្លួនឯងវីដេអូយ៉ាងម៉េចអីនិយាយដើម្បីទៅការបងប្អូនមហាជនថា បាទ កំហុសលើកនេះខ្ញុំនិយាយឲ្យចេះនិយាយហី បាទ បានទៅចុះ keep down ចឹងបងប្អូនអរគ្នាឥឡូវយើងខ្ញុំនឹងនឹងប្រាប់បងប្អូននៅក្នុង live ខ្ញុំវិញ បាទវាមិនទាន់មិនទឹកទេអេកូនប្រុសគេត្រូវស៊ីសងអញ្ចឹងអត់មានអីមកចាំនិយាយអី